ពេលដែលយើងនិយាយពីអាការព្រមនឹងធម្មជាតិគ្រូអូនឯងដឹងហើយគ្រូចូលចិត្តដំណាំមកគ្រូចូលចិត្តដាំដើមឈើមិនចឹងហ៎នៅផ្ទះក៏គ្រូចូលចិត្តដាំធម្មជាតិមិនតែវាជួយយើងនៅពេលដែលវាយល់ពីធម្មជាតិខ្លះឲ្យយើងស្រួលរស់នៅគ្រូលើកឧទាហរណ៍សាមញ្ញភាពសាមញ្ញគ្រូលើកដាំស្វាយណាស្វាយដែលគ្រូធ្លាប់និយាយគ្រូធ្លាប់ឯងណាយើងដាំស្វាយយើងចង់បានផ្លែផ្កាផ្លែរបស់វាមិនចឹងហ៎ប៉ិនយើងនៅពេលដែលវាអត់តន់ដល់រដូវអូនឯងទៅរកផ្លែស្វាយពីដើមអូនឯងទៅពុះជ្រៀកគ្រប់មែកជីកដល់ឫសទៀតថាតើផ្លែស្វាយហ្នឹងវាលាក់នៅតាណាអូនឯងទៅរកឃើញអត់ទៅរកឃើញអត់ទេមែនទេប៉ុន្តែនៅពេលដែលរដូវកាលមកដល់នៅពេលដែលរដូវកាលមកដល់ស្វាយហ្នឹងចាប់ដើមផ្កាផ្កាហើយវាទៅជាក្តឹបក្តឹបហ្នឹងវាទៅជារីកធំធំយូរទៅវាទៅជាស្វាយចាស់វាទៅជាស្វាយទុំវាចេញពីមែកមែនទេប៉ុន្តែនៅពេលដែលវាអត់តន់ដល់រដូវគឺវាអត់មានលក្ខនៅក្នុងដើមទេពេលខ្លះសមិទ្ធផលឬក៏ការចេះដឹងឬក៏ជោគជ័យនៅក្នុងជីវិតយើងអាចដូចគ្នានៅពេលដែលវាមិនតន់ដល់រដូវនៅពេលដែលវាអត់តន់ចេញយើងទៅរត់ឃើញទេយើងទៅរត់ឃើញទេអាហ្នឹងគឺជាចំណុចមួយដែលយើងយល់ហើយអាហ្នឹងវាឲ្យកម្លាំងប្រឹងវាឲ្យកម្លាំងតស៊ូវាឲ្យកម្លាំងព្យាយាមថាយើងបន្តធ្វើរឿងដែលត្រឹមត្រូវទៅតដល់ពេលវាឲ្យផលអានឹងយើងយល់ពីធម្មជាតិហើយគ្រូអង្គុយមើលត្រួយស្វាយពេលខ្លះវាចេញត្រួយទូចខ្ចីហ្នឹងបើយើងទៅផ្ទាត់តាំងតិចវាដាច់ហើយវាដុះស្លឹកធំធំដំបងពណ៌ស្វាយយូរយូរទៅបានវាទៅជាបៃតងគ្រូមើលពេលអាហ្នឹងហើយបើសិននេះគ្រូចង់ឲ្យវាស្វាយត្រួយមកបន្តិចហ្នឹងហើយឲ្យវាទៅជាបៃតងនៅក្នុងស្លឹកទូចប្រហែលហ្នឹងវាអត់ទៅទេទោះបីជាគ្រូខំប្រឹងធ្វើមិនក៏អត់ហើយវាទៅទេអញ្ចឹងរឿងខ្លះនៅក្នុងជីវិតទុកពេលឲ្យវាដែរតែដល់ពេលវាបានផលហើយអានេះយើងយល់ហើយយល់ពីរឿងដើមស្វាយនេះទៀតគ្រូធ្លាប់ចែកម្លេចបងប្អូននិស្សិតត្បាំងផ្លែវាចេញពីមែកស្វាយវាដុះបានយើងចែកចេញជា3កង់ឬដើមហើយនឹងមែកអញ្ចឹងតែគ្រូនិយាយថាផ្លែផ្កានៃភាពអស្ចារ្យមានន័យថាផ្លែស្វាយដ៏ច្រើនសន្ធឹកសន្ធាប់ហ្នឹងឯងវាមិនអាចផ្លែចេញពីដើមពុកហើយឫសរបស់វារលួយទេបើឫសរបស់វារលួយហើយដើមវាពុកវាគ្មានមែកទេហើយក៏វាគ្មានផ្កាក៏វាគ្មានផ្លែដែរអញ្ចឹងមនុស្សយើងដូចគ្នាឫសរលួយមានន័យថាម៉េចបើចិត្តគំនិតរបស់យើងវារលួយមានន័យថាវាអកុសលចិត្តនឹងវាជាឫសដើមយើងនេះរាងកាយរបស់យើងនេះអានឹងមិនប្រកបថាបានសុខទេហើយវានឹងមិនចេញលទ្ធផលអីឲ្យយើងទេអានឹងគឺរបៀបដែលគូយកធម្មជាតិមកធ្វើជាគំរូហើយសិក្សាហើយរៀនរស់នៅទៅតាមធម្មជាតិហើយដូចជាមិនជាប់ជាប់អីទៅនឹងរឿងរ៉ាវមួយចំនួនច្រើនទេបាទរស់នៅសាមញ្ញធម្មតាដូចគេដូចឯងបាទហើយសេចក្តីសុខវាមានតាមហ្នឹងទៅហើយរឿងការលំបាកខ្លះយើងជួបយើងដោះទៅ
មិនចឹងទេបាទអានឹងមានរូបគឺមានទុក្ខអញ្ចឹងយើងព្រមនឹងធម្មជាតិហើយយើងជួបអីយើងដោះតាមនឹងទៅ